សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយខ្ញុំណាគីអានម៉ែម្ដងទៀតហើយបាទអញ្ចឹងថ្ងៃនេះដែរខ្ញុំមានសាច់គ្រឿងថ្មីមួយចែកជូនអ្នកគ្នាទស្សនាយ៉ាងនឹងថាសាច់គ្រឿងទៅជាយ៉ាងណាចូលដល់វីដេអូកុំភ្លេចជួយ like ហើយ subscribe ឲ្យខ្ញុំម្នាក់មួយផង OK បើសិនជារួចហើយអរគុណអ្នកគ្នាច្រើន OK អញ្ចឹងកុំឲ្យខាតពេលវេលាយើងច្រើនអ្នកគ្នាច្រើនឥឡូវយើងចូលទៅវីដេអូយើងទាំងអស់គ្នា ចាប់ផ្ដើមឡើងនៃសាច់រឿងនៅក្នុងព្រៃមួយកន្លែងយើងបានឃើញបុរសប្រមាណអ្នកហើយជាមួយក្រុមកំពុងតែរងរបួសយ៉ាងធ្ងន់ធ្ងរដោយសារតែសត្រូវរបស់ពួកគាត់អញ្ចឹងតាមបែបមានការប្រហែលជាម្នាក់ស្រីនោះហើយគឺជាមេរបស់ពួកកងទ័ពណែខៀវមួយនឹងអញ្ចឹងបុរសម្នាក់ដែលឈរនៅខាងគៀនដៃរបស់នាងនឹងក៏បានប្រាប់ថាយើងធ្វើបាបគេប៉ុណ្្នឹងហើយបុរសម្នាក់ហ្នឹងមិនទាន់បង្ហាញខ្លួនមកទៀតអញ្ចឹងនារីម្នាក់ហ្នឹងក៏បានបញ្ជាឲ្យគេសម្លាប់ប៉ែហ្នឹងចោលតែម្ដង ប៉ុន្តែរៀបនឹងសម្លាប់មិនទាន់បានប្រមាណហោងក៏ស្រាប់តែមានអបិម្នាក់ចេញពីក្នុងព្រៃយ៉ាងលឿនតែម្ដងគេនឹងប្រហារទៅកាន់អបិម្នាក់នឹងដាច់ក្បាលពិតតែស៊ីផិននៅក្នុងឋាននរកបាត់ទៅហើយហើយបន្ទាប់ពីកាន់ហាហាគាត់ក៏បានឈរជះរៀងសង្ហានតែម្ដងដែលធ្វើឲ្យគ្នាគ្នារបស់គាត់ឃើញចឹងក៏សប្បាយចិត្តផងដែរហើយមេអបិពីរនាក់នេះកំពុងតែនិយាយអំពីបុរសម្នាក់ហ្នឹងមិនទាន់មកប្រមាណហោក៏ស្រាប់តែឆ្វាច់បាត់ទៅហើយចុះបុរសម្នាក់ហ្នឹងមិនដឹងថាគាត់ជាអ្នកណាគេទេ តែស្នៀតដារបស់គាត់ពិតជាខ្លាំងខ្លាំងមែនទែនដែលប្រើតែមួយស្នៀតទេគឺអាចសម្លាប់អ្នកទាំងពីរយ៉ាងស៊ីផុយតែម្ដងបន្ទាប់ពីសម្លាប់អ្នកទាំងពីរនឹងហើយគាត់ឈរញញឹមធម្មតាដូចជាគ្មានរឿងអ្វីកើតឡើងសម្រាប់គាត់សោះតែម្ដងហើយអាប៉ែដែលរងរបួសហ្នឹងក៏បាននិយាយទៅកាន់បរិបទឲ្យខ្មៅនឹងថាឲ្យគាត់សុំទោសផងដែលគាត់ធ្វើមិនបានល្អហើយបរិបទហ្នឹងក៏បាននិយាយថាមិនអីទេវាមិនមែនជាកំហុសរបស់ឯងទេហើយគាត់ក៏បានលូកដៃទៅចាប់លើកបរិបទម្នាក់ហ្នឹងផងដែរ ហើយគាត់ក៏និយាយថាឯងមិនមានកំហុសអ្វីទេប៉ុន្តែអ្នកដែលមានកំហុសគឺជាមនុស្សស្រីម្នាក់ដែលកំពុងតែអង្គុយនៅខាងក្រោយហ្នឹងឯងខ្ញុំភ្លេចប្រាប់បរិមម្នាក់ហ្នឹងគឺជាតួឯកនៅក្នុងរឿងរបស់យើងគាត់មានឈ្មោះថាជេខ្យងចឹងចាប់ពីពេលនេះទៅខ្ញុំសូមហៅគាត់ថាជេខ្យងជេខ្យងតែម្ដងទៅដើម្បីងាយស្រួលស្ដាប់ហើយក៏វាងាយស្រួលហៅដល់សម្រាប់ខ្ញុំផងដែរ OK អញ្ចឹងយើងតទៀតបន្ទាប់ពីគាត់និយាយចប់ហើយជេខ្យងក៏បានងាកទៅកាន់នារីម្នាក់ហ្នឹងហើយក៏បាននិយាយថាដល់វែននាងម្ដងហើយនារីម្នាក់ហ្នឹងមិនខ្វល់ពីតួឯកផងរបស់យើងទេគឺថានាងនៅតែញញឹមចេញដដែលតែម្ដងគឺថាមានខ្លាចញញើតអីមិនបន្ទាប់មកនាងក៏បានងើបចេញពីកៅអីដឹកនាំកូនចៅរបស់នាងដើម្បីទៅចាត់ការជេខ្យងរបស់យើងហើយនាងក៏បាននិយាយថាក្រុមរបស់ជេខ្យងរបស់យើងហ្នឹងគឺគ្រាន់តែជាក្រុមសម្រាមមួយតែប៉ុណ្ណោះហើយសាច់រឿងក៏បានបង្ហាញផងដែរថាឆែម្នាក់ហ្នឹងមានឈ្មោះថាអាចារ្យឈាចឹងចាប់ពីពេលនេះទៅខ្ញុំសូមហៅអាចារ្យម្នាក់ហ្នឹងថាអាចារ្យឈាទៅចោះបន្ទាប់មកជាខ្ញុំរបស់យើងក៏បាននិយាយឌឺដងទៅកាន់នាងវិញផងដែរធ្វើឲ្យនាងក៏រៀងក្តៅស្លឹកត្រចៀកផងដែរបន្ទាប់មកជាខ្ញុំក៏បានចុចនាឡិកាឬក៏អីរបស់គាត់ហ្នឹងហើយក៏យើងឃើញថាមានអាវមានអីក៏ចេញអាវក្រោះមកដោយ Power Ranger អញ្ចឹងចេខ្ញុំក៏បានយកកូនកបិតមួយនឹងយកទៅភ្ជង់ចាក់ឈាធ្វើឲ្យនាងនឹងកាន់តែខឹងមកកម្រិតទៀតហើយគឺថាខឹងគុណនឹងពីរតែម្ដងមិនអស់ត្រឹមនឹងទេតួប្រុសរបស់យើងក៏បានថែមទៀតថាចង់សម្លាប់គាត់មែនទេនាងគឺគ្មានសមត្ថភាពសម្លាប់គាត់នោះទេនិយាយមិនទាន់ចប់ផងសម្លេងកបិតលឺសូរតែច្រាច់ដែលធ្វើឲ្យគាត់នឹងសើចលែងសមទៀតហើយកំបិតចាក់ទម្លុះរាងកាយរបស់ជាខ្ជងធ្វើជាខ្ជងរបស់យើងគឺថាពិតជាចុកចាប់ខ្លាំងណាស់ហើយ system ក៏បានលោតប្រាប់ទួយរបស់យើងថាទួយរបស់យើងនឹងគឺថាអស់ឈាមច្រើនហើយហើយបន្ទាប់ពីស៊ីមកកំបិតហើយទួយប្រុសរបស់យើងគឺថាដេកងើបលែងចង់រួចទៅហើយដោយសារតែគាត់នឹងអស់ឈាមច្រើនពេកបន្ទាប់ពីឃើញចឹងហើយឆាជារបស់យើងគឺថាសើចជើសើចជើតែម្ដងគឺឌឺហើយចេខ្ញុំរបស់យើងហើយយើងក៏បាននឹងផងដែរថានេះគ្រាន់តែជាផែនការរបស់ចៃជាតែម្ដងដែលចង់ឲ្យទួយប្រុសរបស់យើងនឹងចេខ្ជុងនឹងគឺបង្ហាញខ្លួននិងសម្លេះចោលហើយសាច់រឿងក៏បានកាត់មកកាន់ទួយប្រុសរបស់យើងនៅកន្លែងផ្សេងទៀតហើយគាត់បានភ្ញាក់ដឹងខ្លួនហើយគាត់ក៏បានស្រែកថាហេតុអ្វីគាត់ត្រូវចាញ់ដែលបណ្ដាលឲ្យសាច់រឿងរបស់យើងគឺថាចប់យកតែម្ដងចឹងអ្នកគ្នាមិនបាច់ឆ្ងល់ទេថាហេតុអ្វីបានជារឿងនេះខ្លីម្ល៉េះដោយសារតែភាគនេះគឺភាគទី1ពាក់កណ្ដាលទេអត់ទាន់ចប់ទេចាសារតែខ្ញុំខ្ជិលកាត់វីដេអូចឹងខ្ញុំធ្វើតែពាក់កណ្ដាលភាគទី1សិនបើសិនគ្នាយើងគាំទ្រច្រើនខ្ញុំនឹងធ្វើពាក់កណ្ដាលភាគទី1មកភាគទៀតឲ្យអ្នកគ្នាមើលហើយនឹងធ្វើដល់ចប់តែម្ដង OK អញ្ចឹងជាចុងក្រោយអត់មានអីច្រើនទេសូមអរគុណអ្នកគ្នាហើយចំពោះអ្នកដែលបានឧបត្ថម្ភមកកាន់ខ្ញុំខ្ញុំនឹងថ្លែងអំណរគុណនៅវីដេអូក្រោយ OK bye bye.